ម្ពុជារុស្ស៊ីបានពិភាក្សាគ្នាលើសេចក្តីព្រាងទ្វេភាគីកម្ពុជារុស្ស៊ីនៃកិច្ចសហប្រតិបត្តិការប្រើប្រាស់ថាមពលនុយក្លេអ៊ែរសម្រាប់បម្រើគោលបំណងសន្តិភាពការពិភាក្សាបានធ្វើឡើងនៅថ្ងៃទី27មេសានេះនៅក្រសួងបរិស្ថានដឹកនាំដោយសហប្រធានក្រុមការងាររួមកម្ពុជារុស្ស៊ីលោកតិនប៊ុនឡុកជាមួយនឹងអនុប្រធាននាយកដ្ឋានកិច្ចសហប្រតិបត្តិការអន្តរជាតិនៃសជីវកម្មធម្មពលបារម៉ាណូរដ្ឋគឺលោកថូដេសិនស៊ីអគេមន្ត្រីបរិស្ថានបានថ្លែងថាកិច្ចពិភាក្សាបានពិនិត្យលើសេចក្តីព្រាងចុងក្រោយនៃកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលសហព័ន្ធរុស្ស៊ីស្ដីពីកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យនៃការប្រើប្រាស់ថាមពលនុយក្លេអ៊ែរសម្រាប់បម្រើឲ្យគោលបំណងសន្តិភាពនឹងការត្រៀមរៀបចំនីតិវិធីចុះហត្ថលេខារវាងរដ្ឋាភិបាលប្រទេសទាំងពីរនៅពេលខាងមុខនេះខ្លឹមសារនៃកិច្ចព្រមព្រៀងក្រោយការកែសម្រួលឡើងវិញត្រូវគេរំពឹងថានឹងឈានទៅរកការចុះហត្ថលេខាទ្វេភាគីនៅថ្ងៃទី23សីហាឆ្នាំ2017នៅក្នុងក្រុងមូស្គូក្នុងអំឡុងពេលកិច្ចប្រជុំអន្តររដ្ឋាភិបាលកម្ពុជារុស្ស៊ីលើកទី10ស្ដីពីពាណិជ្ជកម្មសេដ្ឋកិច្ចនិងកិច្ចសហប្រតិបត្តិការវិទ្យាសាស្ត្រនិងបច្ចេកទេសកម្ពុជានឹងធម្មពលរោងចក្រដុតដោយកម្ពុជាបច្ចុប្បន្នគឺមានធម្មពលរោងចក្រដុតដោយធ្យូងថ្មកម្ពុជាដែលមានគម្រោងប្រើប្រាស់វិធីសាស្ត្រនុយក្លេអ៊ែរក្នុងវិស័យធម្មពលនាអនាគតបច្ចុប្បន្ននេះគឺទើបតែបានប្រើប្រាស់ធម្មពលអគិសនីបានមកពីប្រភពសំខាន់ពីរគឺមួយពីប្រភពធ្យូងថ្មនិងទីពីរគឺពីវារីអគិសនី